ំពោថាកុំឲ្យចោលប្រទេសបដាជិតទៀតទោះវាបាត់បង់សេចក្តីថ្លៃថ្នូររបស់យើងហើយឃើញសម្រាប់សម្រាប់ទាំងអស់នេះមកពីណា